តម្លៃមុនស្រែបានហក់ខ្ពស់បន្តិចនៅមុនឱកាសបុណ្យសែនក្បត់ទឹកបើធៀបទៅនឹងតម្លៃមុននៅថ្ងៃធម្មតានេះបើតាមការឲ្យដឹងពីឈ្មោះទិញមុនថ្ងៃស្អែកនេះជាថ្ងៃសែនក្បត់ទឹកហើយតម្លៃមុនស្រែបានហក់ឡើងខ្ពស់បន្តិចតាំងពីប្រហែលមួយសប្តាហ៍មុនឈ្មោះទិញមុនម្នាក់ឈ្មោះលីនៅស្រុកដងតុងខេត្តកំពតបានប្រាប់សបាយថាតម្លៃមុនស្រែចាប់ផ្ដើមថ្លៃប្រហែលជាមួយសប្តាហ៍មកហើយលោកថានៅថ្ងៃធម្មតាមុនស្រែមានតម្លៃប្រហែលជា 14,000 រៀលក្នុង1គីឡូក្រាមដោយឡែកលោកថាសម្រាប់រយៈពេលមុនសែនក្បត់ទឹកនេះតម្លៃមុនស្រែបានឡើងរហូតទៅដល់ 18,000 រៀលសម្រាប់មុនធម្មតានិងសម្រាប់មេមុនពងវិញ1គីឡូក្រាមតម្លៃ 20,000 រៀលលោកបញ្ជាក់ថាតម្លៃមុនហក់ឡើងថ្លៃបែបនេះគឺដោយសារតម្រូវការទីផ្សារមានច្រើននៅរដូវសែនក្បត់ទឹកនេះអ្នកចិញ្ចឹមមុនតាមផ្ទះសបាយរីករាយសម្រាប់តម្លៃមុនមុនរដូវសែនក្បត់ទឹកនេះអ្នកស្រីឌៀបពរត់នៅស្រុកឈូកខេត្តកំពតថ្លែងថាអ្នកស្រីលក់មុនតែ9ក្បាលទទួលបានប្រាក់រហូតដល់20,000រៀលអ្នកស្រីថ្លែងថាអ្នកស្រីត្រេកអរនៅពេលដែលតម្លៃមុនឡើងថ្លៃដែលថានេះអាចជួយច្រើនដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់អ្នកស្រីបើតាមឈ្មោះទិញមុនដដែលតម្លៃមុនស្រែតែងតែហក់ឡើងនៅមុនបុណ្យចូលឆ្នាំចិននិងបុណ្យសែនក្បត់ទឹកនេះលោកថាក្នុងមួយថ្ងៃលោកប្រមូលទិញមុនមិនតិចជាង100ក្បាលនោះទេចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា